សូមស្វាគមន៍សាជាថ្មីសូមបើកទៅជាមួយខ្ញុំនៅសៀវភៅយ៉ូហានជំពូកទី3ខទី3ដល់ទី8នេះជាព្រះបន្ទូលរបស់ព្រះយេស៊ូវនិយាយទៅកាន់លោកនីកូដេមព្រះយេស៊ូវមានបន្ទូលឆ្លើយថាប្រកាសមែនខ្ញុំសូមប្រាប់អ្នករាល់គ្នាជាប្រកាសថាបើមិនកើតសាជាថ្មីនោះគ្មាននរណានឹងអាចឃើញនគរព្រះបានទេលោកនីកូដេមទូលសួរថាធ្វើដូចម្តេចនឹងកើតបានក្នុងការដែលចាស់ហើយតើអាចនឹងចូលទៅក្នុងពោះម្តាយម្ដងទៀតហើយកើតឡើងវិញបានឬព្រះយេស៊ូវមានបន្ទូលឆ្លើយថាប្រកាសមែនខ្ញុំប្រាប់អ្នកជាប្រកាសថាបើមិនកើតអំពីទឹកហើយអំពីវិញ្ញាណសាច់កើតអំពីសាច់វិញ្ញាណកើតពីវិញ្ញាណកុំឲ្យឆ្ងល់ពីពាក្យដែលខ្ញុំបានប្រាប់ត្រូវតែកើតជាថ្មីនោះឡើយឯខ្យល់ចង់បក់ទៅឯណាក៏ចេះតែបានហើយអ្នកឮសូរស័ព្ទតែអ្នកមិនដឹងមកពីណាឬទៅឯណាទេអស់អ្នកណាដែលកើតមកពីព្រះវិញ្ញាណនោះក៏ដូច្នេះដែរពាក្យថាកើតជាថ្មីបានក្លាយជាពាក្យមួយដែលមនុស្សចូលចិត្តនិយាយហើយថែមទាំងយកមកប្រើនៅក្នុងការផ្សាយពាណិជ្ជកម្មអំពីរថយន្តរថយន្តដែលកើតជាថ្មីជាដើមពាក្យនេះក៏ពេញនិយមនៅសហរដ្ឋអាមេរិកដែរមនុស្សនិយាយអំពីគ្រឹះបស័តដែលកើតជាថ្មីហើយស្ដាប់មើលទៅដូចជាពាក្យមួយគួរឲ្យបាក់ទឹកចិត្តមែនទែនប៉ុន្តែព្រះយេស៊ូវគឺជាមនុស្សដំបូងដែលបានប្រើពាក្យនេះអ្វីដែលព្រះយេស៊ូវចង់មានបន្ទូលនោះគឺថានៅពេលដែលមនុស្សប្រុសនិងមនុស្សស្រីគេបានរួមគ្នាក្នុងសេចក្តីស្រឡាញ់ហើយគេបានបង្កើតកូនខាងឯរូបកាយដូច្នេះនៅពេលដែលព្រះវិញ្ញាណរបស់ព្រះនិងវិញ្ញាណរបស់មនុស្សប្រុសឬក៏វិញ្ញាណរបស់មនុស្សស្រីរួមគ្នាក្នុងសេចក្តីស្រឡាញ់កំណើតឯខាងវិញ្ញាណក៏បានកើតជាថ្មីមនុស្សម្នាក់កើតជាថ្មីបានន័យថាពួកគេបានកើតម្ដងទៀតហើយពួកគេចាប់ដើមជីវិតឯខាងពលឹងវិញ្ញាណសាជាថ្មីមានពេលមួយខ្ញុំបានទៅចូលរួមក្នុងក្រុមជំនុំមួយនៅទីក្រុង Britton ហើយគ្រូបង្រៀនថ្នាក់ថ្ងៃអាទិត្យបានបញ្យលដល់សមាជិកក្រុមជំនុំពីអ្វីដែលបានកាត់ឡើងក្នុងថ្នាក់រៀនព្រះគម្ពីរថ្ងៃអាទិត្យកាលពីសប្តាហ៍មុនដែលអ្នកគ្រូព្យាយាមបញ្យលដល់កុមារមួយក្រុមពីភាពខុសគ្នារវាងកំណត់សាច់ឈាមនិងកំណត់ខាងផ្លូវវិញ្ញាណគាត់បាននិយាយពីសិភៅយូហានជំពូកទី3នៅពេលនោះគាត់បានព្យាយាមបញ្យលអំពីលក្ខណៈពីភាពខុសគ្នាគាត់ក៏បានសួរដល់សិស្សទាំងអស់ថាតើបងអូនកើតមកជាគ្រឹះបស័តឬមានក្មេងប្រុសតូចម្នាក់ឆ្លើយថាអត់ទេអ្នកគ្រូយើងកើតមកជាមនុស្សធម្មតាតាហើយព្រះយេស៊ូវមានបន្ទូលថាយើងត្រូវការកំណើតខាងសាច់ឈាមហើយក៏ត្រូវការកំណើតខាងឯពលឹងវិញ្ញាណដែរគ្រីស្ទបស័តទាំងអស់មានព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយព្រះវិញ្ញាណរបស់ព្រះអង្គក៏ជាអ្នកបង្កើតយើងពិតមែនលុះត្រាតែយើងចូលមករកព្រះយេស៊ូវនោះព្រះវិញ្ញាណរបស់ព្រះអង្គនឹងធ្វើឲ្យយើងដឹងអំពីខ្លួនយើងអំពីបាបរបស់យើងធ្វើឲ្យយើងដឹងថាយើងពិតជាត្រូវការព្រះយេស៊ូវប៉ុន្តែមានទំនាក់ទំនងប្រភេទផ្សេងជាមួយព្រះវិញ្ញាណរបស់សត្វនៅពេលដែលព្រះអង្គយាងមកគង់ក្នុងជីវិតយើងវាមានលក្ខណៈខុសប្លែកបែបល្អនៅពេលខ្ញុំថ្វាយជីវិតរបស់ខ្ញុំទៅព្រះគ្រីស្ទក្លាយជាគ្រឹះរបស់សត្វជំនឿរបស់ខ្ញុំបានមានជីវិតឡើងពាក្យអ្វីដែលខ្ញុំបានប្រើហើយមានពាក្យជាច្រើនខុសៗគ្នាដែលប្រើនៅក្នុងសម្ព័ន្ធមេត្រីថ្មីប៉ុន្តែនៅពេលរឿងនោះកើតឡើងខ្ញុំគិតថាខ្ញុំបានមកដល់ហើយខ្ញុំគិតថាខ្ញុំបានរកឃើញហើយតើលោកអ្នកដឹងទេខ្ញុំបានគិតអំពីរឿងនេះដែរខ្ញុំតែងតែខ្វល់ខ្វាយអំពីវាហើយឥឡូវនេះខ្ញុំខ្លាចជ្រើសរើសបោះសັດមានគេមកបញ្យល់ប្រាប់ខ្ញុំថាការជឿលើព្រះអង្គគ្រាន់ជាការចាប់ផ្ដើមប៉ុណ្ណោះវាដូចជាទីរក់មួយដែលទើបនឹងកើតមកដូច្នេះដែរវាមិនមែនជាទីបញ្ចប់ទេខ្ញុំចង់និយាយថាវាអស្ចារ្យដែលទីរក់កើតមកប៉ុន្តែយើងនិយាយថាអស្ចារ្យទីរក់ត្រូវតែចម្រើនវ័យឡើងដូចគ្នាផងដែរនៅពេលដែលយើងចាប់ផ្ដើមជឿលើព្រះគ្រីស្ទហើយនៅពេលវិញ្ញាណរបស់ព្រះអង្គគង់នៅជាមួយយើងនោះមិនមែនជាបញ្ចប់ទេវាជាចាប់ផ្ដើមហើយអ្វីដែលខ្ញុំចង់មើលនៅក្នុងវគ្គនេះគឺជាអ្វីដែលកើតឡើងនៅពេលដែលព្រះវិញ្ញាណរបស់ព្រះអង្គគង់នៅក្នុងជីវិតរបស់មនុស្សប្រុសឬក៏មនុស្សស្រីតើមានឥទ្ធិពលអីតើមានការផ្លាស់ប្ដូរអីនេះគឺជាអ្វីដែលកើតឡើងនៅពេលដែលយើងជឿលើព្រះជាលើកដំបូងយើងក្លាយទៅជាបុត្រាបុត្រីរបស់ព្រះអង្គយើងចង់មើលនៅក្នុងសៀវភៅរ៉ូមជំពូកទី8ខទី1រ៉ូមជំពូកទី8ខទី1នេះគឺជាជំពូក
ដ៏សំខាន់បំផុតនៅក្នុងសម្ព័ន្ធមេត្រីថ្មីទាំងមូលជំពូកនេះហាក់បីដូចជាភ្នំហិមាឡ័យនៃសម្ព័ន្ធមេត្រីថ្មីដូច្នេះនោះដែរវាគឺជាចំណុចខ្ពស់មួយនៅក្នុងសភៅរ៉ូមលោក Christopher Paul បានសរសេរថាដូច្នេះគ្មានទោសទេចំពោះអស់អ្នកណាដែលនៅក្នុងព្រះគ្រីស្ទត្បិតតាមរយៈព្រះគ្រីស្ទយេស៊ូវខ្ញុំបានទទួលសេរីភាពពីអំណាចរបស់អំពើបាបហើយនឹងអំណាចនៃសេចក្តីស្លាប់នៅលើជើងឆ្កាងព្រះយេស៊ូវបានទទួលយកអំពើបាបទាំងអស់របស់យើងអតីតកាលបច្ចុប្បន្នកាលនិងអនាគតព្រះអង្គបានយកអំពើបាបទាំងអស់របស់យើងហើយកប់វាចោលទាំងអស់នៅក្នុងជម្រៅសមុទ្រដ៏ជ្រៅដូចជាហោរាមៃកាបាននិយាយផងដែរនេះជាកន្លែងកប់អំពើបាបរបស់យើងអំពើបាបជីវិតរបស់យើងត្រូវបានសម្អាតយ៉ាងស្អាតនៅពេលដែលយើងចូលមករកព្រះគ្រីស្ទនៅពេលនោះមានអ្វីដ៏អស្ចារ្យយ៉ាងខ្លាំងបានកើតមានឡើងយើងចូលទៅកាន់ទំនាក់ទំនងមួយដែលយើងមានជាមួយនឹងព្រះជាម្ចាស់ព្រះអង្គបង្កើតយើងទាំងអស់គ្នាមកប៉ុន្តែមិនមែនយើងទាំងអស់គ្នារស់នៅក្នុងទំនាក់ទំនងនេះជាមួយព្រះដូចជាកូនប្រុសឬកូនស្រីរស់នៅជាមួយឪពុកម្ដាយដូច្នេះដែរទេការនេះកើតឡើងមិនមែនតាមរយៈកំណើតខាងសាច់ឈាមទេប៉ុន្តែតាមរយៈកំណើតខាងវិញ្ញាណវិញហើយនៅក្នុងជំពូកទី8ខ14ដល់17ប្រសិនបើជំពូក8ជាភ្នំហិមាឡ័យដូច្នេះគឺជាភ្នំអេវរេសអញ្ចឹងដែរបានចាយ៉ាងដូច្នេះជំពូក8ខ14ហើយអស់អ្នកណាដែលព្រះវិញ្ញាណនៃព្រះទ្រង់នាំអ្នកទាំងនោះហើយជាកូនរបស់ព្រះអ្នករាល់គ្នាមិនបានទទួលនិស័យជាបាវបំរើតម្រូវឲ្យភ័យខ្លាចទៀតឡើយគឺបានទទួលនិស័យជាកូនចិញ្ចឹមវិញហេតុនេះបានជាយើងស្រែកឡើងទៅកាន់ថាអោអាបាអោព្រះវរបិតាអើយហើយព្រះវិញ្ញាណទ្រង់បានធ្វើជាបន្ទាល់នៅក្នុងវិញ្ញាណនេះថាយើងជាកូនរបស់ព្រះហើយបើសិនណាកូនព្រះហើយនោះយើងក៏ត្រូវបានក្រុមមរតកដែរហើយជាក្រុមមរតកនៃព្រះនៅជាមួយនឹងព្រះគ្រីស្ទផងដែរឲ្យតែយើងនៅតែរងទុកជាមួយនឹងទ្រង់ចុះដើម្បីឲ្យបានដំកើងជាមួយនឹងទ្រង់ដែរនេះជាចំណុចដំបូងការធ្វើជាកូនប្រុសឬកូនស្រីរបស់ព្រះគឺជាឯកសិទ្ធិដ៏ខ្ពស់បំផុតដែលយើងមិនធ្លាប់មានអស់អ្នកណាដែលព្រះវិញ្ញាណនៃព្រះទ្រង់នាំអ្នកទាំងនោះហើយជាពួកកូនរបស់ព្រះអ្នករាល់គ្នាមិនបានទទួលនិស័យជាបាវបំរើឲ្យត្រូវភ័យខ្លាចទៀតឡើយគឺត្រូវបានទទួលនិស័យជាកូនចិញ្ចឹមវិញអ្នកត្រូវបានទទួលយកមកធ្វើជាកូនចិញ្ចឹមនៅក្នុងគ្រួសាររបស់ព្រះក្រុមច្បាប់របស់រ៉ូមដែលបានតាមកំណត់របស់លោកសាវកពូលបានចែងថាការទទួលមកធ្វើជាកូនចិញ្ចឹមគឺជាឯកសិទ្ធិមួយដ៏ខ្ពង់ខ្ពស់បំផុតហើយគ្មានឯកសិទ្ធិណាខ្ពស់ជាងការដែលត្រូវបានទទួលមកចិញ្ចឹមក្នុងគ្រួសាររបស់សាសរ៉ូមនោះឡើយសប្តាហ៍នេះក៏នៅតែអញ្ចឹងខ្ញុំបានឮពីក្មេងប្រុសតូចម្នាក់ដែលត្រូវបានទទួលមកចិញ្ចឹមក្នុងក្រុមគ្រួសារមួយពេលនោះក្មេងប្រុសនោះកំពុងតែលេងក្នុងទីធ្លាសួនកុមារក្មេងប្រុសនោះត្រូវបានក្មេងដទៃទៀតបង្អាប់វាថាវាជាក្មេងចិញ្ចឹមក្មេងនោះបានងាកក្រោយហើយនិយាយទៅកាន់មនុស្សដែលបង្អាប់វាថាតើឯងដឹងទេគឺឪពុកម្ដាយរបស់ឯងទេដែលបានជ្រើសរើសខ្ញុំឪពុកម្ដាយឯងទ្រាំទទួលយកពួកឯងកាលពី2-3ខែមុនយើងបានធ្វើសន្និបាតមួយនៅក្នុងប្រទេសហុងគ្រីហើយខ្ញុំបានជួបជាមួយនឹងស្ត្រីម្នាក់ឈ្មោះថាអ៊ីលឌីកាប៉ាបវាជាសន្និបាតវគ្គសិក្សាអាល់ហ្វាហើយគាត់បានប្រាប់រឿងរ៉ាវរបស់គាត់ប្រាប់ខ្ញុំឲ្យដឹងអំពីកាលពី18ខែមុនគាត់គឺជាមនុស្សប្រមឹកអនាថាម្នាក់គាត់រស់នៅតាមចិញ្ចើមថ្នល់ក្នុងទីក្រុងមួយឈ្មោះថា Budapest ហើយមានមនុស្សម្នាក់បានអញ្ជើញគាត់ឲ្យចូលរៀនវគ្គសិក្សា Alpha នោះគាត់បានថ្វាយជីវិតរបស់គាត់ទៅកាន់ព្រះយេស៊ូវហើយគាត់បានមានបទពិសោធន៍ពីព្រះហឫទ័យស្រឡាញ់របស់ព្រះគ្រីស្ទក្រោយមកជីវិតរបស់គាត់បានទទួលសេរីភាពពីការប្រមឹកស្រាគាត់បានទទួលការងារហើយចាប់ផ្ដើមជីវិតសាជាថ្មីក្នុងសន្និបាតនោះខ្ញុំបានសម្ភាសជាមួយគាត់នៅសំណួរមួយថាតើព្រះយេស៊ូវទ្រង់បានបំផ្លាស់បំប្រែអ្វីខ្លះដល់ជីវិតរបស់អ្នកគាត់បានឆ្លើយថាពេលនោះព្រះអង្គបានផ្លាស់ប្រែខ្ញុំពីអ្នកសុំទានមកជាម្ចាស់ក្សត្រីម្នាក់នេះគឺជាអ្វីដែលព្រះយេស៊ូវបានធ្វើសម្រាប់យើងព្រះអង្គបានបំផ្លាស់បំប្រែយើងទៅជាបុត្រធីតារបស់ព្រះអង្គដូច្នេះហើយយើងគឺជាព្រះអង្គម្ចាស់ហើយនឹងម្ចាស់ក្សត្រីមនុស្សសម្លឹងមើលឋានៈគ្មានឋានៈណាមួយដែលខ្ពស់ជាងឋានៈបត្រាបត្រៃរបស់ព្រះនោះទេទី2គឺជាភាពជិតស្និទ្ធបំផុត
នៅក្នុងខនេះបាននិយាយទៀតថាដោយសារទ្រង់ហើយយើងបានស្រែកឡើងថាអាបាអោប្រពុទ្ធបិតាអាបាគឺជាពាក្យមួយដែលគួរឲ្យចាប់អារម្មណ៍មែនទែនព្រោះវាជាពាក្យអារ៉ាមិកហើយអ្នកបកប្រែមិនបានខំប្រឹងបកប្រែពាក្យនេះទេព្រោះវាពិបាកក្នុងការបកប្រែខ្លាំងណាស់ហើយពួកគេបានទុកវាជាពាក្យដើមជាពាក្យមួយដែលសំខាន់ក្នុងសម្ព័ន្ធមេត្រីថ្មីវាជាពាក្យដែលក្មេងប្រើនិយាយទៅកាន់ឪពុករបស់ពួកគេកាលពីពួកគេនៅក្មេងពួកគេមិនគ្រាន់តែប្រើពាក្យនេះក្នុងពេលជាកុមារប៉ុណ្ណោះទេប៉ុន្តែពួកគេបានប្រើរហូតដល់ពេញមួយជីវិតរបស់ពួកគេដូចជាពាក្យប៉ាឬឪពុកប៉ុន្តែវាមិនសំខាន់មាននៃបែបក្មេងៗនិយាយក្នុងសង្គមយើងនោះទេប៉ុន្តែវាជាពាក្យមួយដែលបញ្ជាក់យ៉ាងជិតស្និទ្ធអំពីទំនាក់ទំនងមួយហើយវាគឺជាពាក្យមួយដែលមានន័យសំគាល់ពិសេសសម្រាប់ព្រះយេស៊ូវគ្មានកន្លែងណាមួយក្នុងសម្ព័ន្ធមេត្រីចាស់ដែលព្រះត្រូវបានហៅថាបាទទេប៉ុន្តែព្រះយេស៊ូវប្រើវាដើម្បីនិយាយពីទំនាក់ទំនងរបស់ព្រះអង្គជាមួយព្រះជាម្ចាស់បន្ទាប់មកព្រះអង្គមានព្រះបន្ទូលថាអ្នកអាចមានទំនាក់ទំនងនេះជាមួយព្រះម្ចាស់ដែរព្រះអង្គអាចខ្លាចជាបិតារបស់អ្នកពាក្យដដែលនេះត្រូវបានប្រើនៅក្នុងទំនាក់ទំនងរបស់ខ្ញុំជាមួយនឹងព្រះបិតាដែរអាបាខ្ញុំបានឃើញងារជាច្រើននៅក្នុងឋានៈរបស់ព្រះអង្គម្ចាស់ឆាលព្រះអង្គម្ចាស់ឆាលមានងារជាច្រើនព្រះអង្គគឺជាព្រះអង្គម្ចាស់ដ៏ខ្ពង់ខ្ពស់នៃប្រទេសវែលព្រះអង្គគឺជាឌុចនៃទីក្រុងខនវែលព្រះអង្គគឺជាអ្នកការពារនៅក្នុងទីក្រុង Quarter ព្រះអង្គគឺជាវរៈសេនីយ៍ឯកជាន់ខ្ពស់នៃកងរាជវរៈសេនាធំរបស់អាណាចក្រវែលព្រះអង្គគឺជាឌុចនៃទីក្រុងរូសេជាអង្គរៈនៅទីក្រុងធីសូលជាឥដាមនារីឯកខាងក្រោយនៃកងទ័ពជើងទឹកព្រះអង្គជាអង្គម្ចាស់គ្រប់គ្រងពិធីស្រង់ទឹកជាអភិជននៃទីក្រុង Chester ជាអភិជននៃទីក្រុង Carrick ជាបារុងនៃទីក្រុង Renfrew ជាព្រះអង្គម្ចាស់នៃកោះ Islands ជារដ្ឋនាករនៃប្រទេស Scotland ហើយប្រសិនបើខ្ញុំត្រូវសរសេរលិខិតមួយទៅកាន់ព្រះអង្គនោះខ្ញុំត្រូវចុះហត្ថលេខាថាជាអ្នកបម្រើដ៏ទាបបំផុតនិងចាំស្ដាប់ឱវាទរបស់ព្រះអង្គម្ចាស់ជានិច្ចនិរន្តរ៍តែចំពោះវីលៀមនិងហេរីទ្រង់គឺជាព្រះបិតាមានចំណុចមួយដែលគួរអស្ចារ្យដែលព្រះយេស៊ូវមានបន្ទូលថាយើងអាចមានទំនាក់ទំនងដ៏ជិតស្និទ្ធនេះជាមួយនឹងព្រះអង្គម្ចាស់បានអាបាទំនាក់ទំនងដ៏ជិតស្និទ្ធមួយនេះគឺជាបទពិសោធន៍ដ៏ស៊ីជម្រៅបំផុតមនុស្សកំពុងតែសម្លឹងរកមើលទំនាក់ទំនងខាងឯព្រលឹងវិញ្ញាណមួយនេះពួកគេកំពុងតែរកមើលបទពិសោធន៍ខាងឯព្រលឹងវិញ្ញាណហើយពួកគេកំពុងតែរកមើលគ្រប់កន្លែងទាំងអស់នេះគឺជាបទពិសោធន៍ខាងព្រលឹងវិញ្ញាណដ៏ស្និទ្ធស្នាលបំផុតដែលអ្នកមិនធ្លាប់មានពីមុនមកខ16ព្រះវិញ្ញាណរបស់ទ្រង់គឺជាព្រះវិញ្ញាណដ៏វិសុទ្ធក៏ធ្វើទីបន្ទាល់នៅវិញ្ញាណយើងថាយើងជាកូនរបស់ព្រះជាម្ចាស់ខ្ញុំចាំបានថានៅពេលដំបូងនៅក្នុងជីវិតរបស់ខ្ញុំនៅពេលដែលខ្ញុំមានបទពិសោធន៍ពីទំនាក់ទំនងនេះគឺនៅពេលដែលមួយខ្ញុំដឹងថាខ្ញុំគឺជាកូនរបស់ព្រះដែលព្រះអង្គទ្រង់ស្រឡាញ់ខ្ញុំព្រះអង្គមិនមែនគ្រាន់តែស្រឡាញ់លោកីយ៍នេះទាំងមូលនោះទេប៉ុន្តែទ្រង់ស្រឡាញ់ខ្ញុំដែរដូចជាឪពុកម្ដាយដែលស្រឡាញ់កូនតែសេចក្តីស្រឡាញ់របស់ព្រះអង្គធំធេងជាងសេចក្តីស្រឡាញ់របស់ឪពុកម្ដាយដែលស្រឡាញ់កូនទៅទៀតប៉ុន្តែយូរយូរម្ដងឪពុកម្ដាយលើកកូនពោក្នុងដៃហើយឱបកូនហើយនិយាយថាប៉ាម៉ាក់ស្រឡាញ់កូនហើយបញ្ជាក់ប្រាប់កូនរបស់ពួកគេថាពួកគេជាកូនហើយទទួលបាននូវសេចក្តីស្រឡាញ់ហើយដូចគ្នាផងដែរព្រះវិញ្ញាណរបស់ព្រះអង្គឲ្យពរយើងហើយឱបយើងនៅក្នុងព្រះហស្តរបស់ព្រះអង្គព្រះវិញ្ញាណរបស់ព្រះអង្គបញ្ជាក់ជាមួយនឹងវិញ្ញាណរបស់យើងថាយើងគឺជាកូនរបស់ព្រះអង្គនេះគឺជាបទពិសោធន៍មួយដែលខ្ញុំមានយ៉ាងស្និទ្ធស្នាលបំផុតវាជាភាពកក់ក្តៅមួយដ៏អស្ចារ្យខ17ប្រសិនណាកូនព្រះហើយនោះយើងក៏បានក្រមមរតកដែរគឺជាអ្នកក្រមមរតកជាមួយនឹងព្រះអង្គដែលជាព្រះគ្រីស្ទផងតែយើងត្រូវឲ្យទទួលរងទុកជាមួយនឹងទ្រង់ដើម្បីនឹងដំកើងជាមួយទ្រង់ដែរក្រោមច្បាប់របស់សាសរ៉ូមកូនចិញ្ចឹមក៏ដូចជាកូនដតីទៀតផងដែរគឺគាត់នឹងទទួលមរតកនៅពេលដែលឪពុករបស់គាត់ស្លាប់យើងដែលជាគ្រីស្ទបរិស័ទយើងមិនមែនគ្រាន់តែទទួលមរតកនៅពេលដែលឪពុករបស់យើងស្លាប់ប៉ុណ្ណោះទេតែនៅពេលដែលយើងស្លាប់ផងដែរយើងក្លាយទៅជាអ្នកទទួលមរតករួមជាមួយនឹងព្រះគ្រីស្ទគ្រីស្ទទូតប៉ូលក៏បាននិយាយបន្ថែមទៀតថាវាមិនមែនជាលក្ខណៈតែមួយទេវាជាការអង្កេតមួយប៉ុន្តែប្រសិនបើយើងរួមជាមួយព្រះគ្រីស្ទដែលអាចមានន័យថាជាការបដិសេធជាការប្រឆាំងតែអ្វីដែលការជាឆ្លងកាត់ទាំងអស់នេះប្រៀបដូចយើងទទួលមរតកដែលរៀងរួមទទួលនោះដែរយើងជាអ្នកស្នងមរតករបស់ព្រះនិងទទួលមរតករួមជាមួយនឹងព្រះគ្រីស្ទខ្ញុំចង់និយាយម្ដងទៀតថាមនុស្សកំពុងរកមើលភ
ភាពលំនឹងរបស់ពួកគេគ្មានអ្វីមួយដែលផ្ដល់លំនឹងដល់យើងដូចជាមរតករបស់ព្រះនៃជាអ្នកស្នងមរតកព្រះគ្រីស្ទទេដូច្នេះអតិពលដំបូងនៃព្រះវិញ្ញាណរបស់ព្រះមករស់នៅក្នុងមនុស្សគឺធ្វើឲ្យពួកគេក្លាយទៅជាបុត្រធីតារបស់ព្រះទី2គឺព្រះវិញ្ញាណដ៏ពិសិដ្ឋជួយឲ្យយើងបង្កើតនូវទំនាក់ទំនងមួយនោះរាល់ទំនាក់ទំនងទាំងអស់បានរីកចម្រើនទៅបានគឺដោយសារការប្រស័យតាក់ទងដូច្នេះព្រះវិញ្ញាណរបស់ព្រះជួយយើងអធិដ្ឋាននិយាយទៅកាន់ព្រះជាម្ចាស់យើងបានពិនិត្យមើលលេខ1រួចហើយនៅក្នុងវគ្គសិក្សានេះគឺសៀវភៅអេពីសូតជំពូក2ខ18ដែលចែងថាតាមរយៈព្រះអង្គតាមរយៈព្រះយេស៊ូវយើងទាំងអស់គ្នាទាំងសាសយូដាសាសដតីអាចមានទំនាក់ទំនងជាមួយព្រះបិតាតាមរយៈព្រះវិញ្ញាណព្រះវិញ្ញាណជួយយើងឲ្យចូលទៅកាន់ព្រះបិតានៅពេលដែលយើងអធិដ្ឋានតាមរយៈការសគត់របស់ព្រះយេស៊ូវយើងអាចចូលទៅកាន់ប្រវត្តិមានរបស់ព្រះជាម្ចាស់បានការចូលទៅកាន់គឺជាពាក្យដ៏អស្ចារ្យនៅក្នុងសម្ព័ន្ធមេត្រីថ្មីនិយាយរួមទៅយើងអាចចូលទៅកាន់ព្រះជាម្ចាស់យើងអាចនិយាយម្យ៉ាងទៀតបានថាគ្មានអ្វីមួយដែលខណ្ឌយើងជាមួយនឹងព្រះបានទេគ្មានរនាំងខាំងយើងទេខ្ញុំគិតឃើញជាញឹកញាប់និងមានអារម្មណ៍ថាមានរនាំងបាំងជារនាំងមួយដ៏ធំនៅពេលខ្ញុំរៀននៅមហាវិទ្យាល័យខ្ញុំមានមិត្តភក្តិជិតស្និទ្ធទាំង4នាក់របស់ខ្ញុំនោះគឺដែលនីគីហើយយើង5នាក់គឺនោះគឺនីគីយើងទាំងអស់គ្នាមានជំនឿលើព្រះអង្គនៅពេលប្រហែលគ្នាជាញឹកញាប់យើងតែតែជប់លៀងញ៉ាំអាហាររាល់ពេលជាងគឺមាននីគី4 5នាក់ដែលប្រុសៗហើយក៏មាននីគីស្រីៗចូលរួមជាមួយយើងដែរបន្ទាប់មកយើងរកឃើញនីគីដែលមានងារនឹងមានកិត្តិយសហើយយើងតែតែជួបគ្នានៅក្នុងបន្ទប់នេះដែលយើងហៅថាបន្ទប់ S1 និង SP នៅលើផ្លូវមួយដ៏ធំនៅទីនេគា Barclay នៅពិធីជប់លៀងអាហារពេលថ្ងៃយើងមានមនុស្សចូលរួមជាច្រើនហើយលោឡាណាស់ហើយនៅពេលមួយយើងកំពុងតែពិភាក្សាគ្នាតើពីដានដែលត្រយើងនឹងទីនេគា Barclay ហ្នឹងមានកម្រាស់កម្រាស់ប្រហែលជាប៉ុន្មានដែរទៅព្រោះទីមួយយើងចាប់អារម្មណ៍ចង់ដឹងថាតើគេអាចឮយើងនិយាយគ្នានៅទីនេគាក្រុមដែរអត់ហើយទី2វាជាមិនមែនជាសំណួររបស់ខ្ញុំទេជាសំណួរមិត្តភក្តិរបស់ខ្ញុំសួរតើយើងអាចប្លន់ធនាគារបានអត់ព្រោះពីដានធ្វើពីឈើនេះអញ្ចឹងយើងចង់ទម្លុះចូលធនាគារនៅពេលយប់ហើយរកមើលតើមានអីខ្លះនៅក្នុងហ្នឹងដូច្នេះយើងក៏សម្រេចចិត្តថាយើងចង់ធ្វើការសាកល្បងដើម្បីដឹងថាតើពីដាននោះវាក្រាស់ប៉ុណ្ណាយើងបានសម្រេចចិត្តបញ្ជូននីគីជាភ្ញៀវកិត្តិយសម្នាក់ទៅធនាគារនាងឈ្មោះ K ហើយនាងដើរចូលទៅក្នុងធនាគារហើយយើងបង្កសម្លេងអ៊ូអរឡើងដូច្នេះយើងក៏ឲ្យមនុស្សម្នាក់ចាប់ផ្ដើមលោតចុះលោតឡើងបន្ទាប់មកមនុស្សទី2ទី3ទី4យើងក៏បង្កសម្លេងអ៊ូអអឹងក៏រហូតដល់មនុស្ស10នាក់លោតព្រមគ្នាបន្ទាប់មកយើងឲ្យមនុស្សម្នាក់ចេញពីកៅអីម្នាក់ទៀតចេញពីកៅអី3នាក់ចេញពីកៅអីទាំងអស់គ្នា10នាក់ចេញពីកៅអីបន្ទាប់មកចេញពីតុកម្នាក់ទៀតចេញពីតុក2នាក់ចេញពីតុករហូតដល់ទាំងអស់គ្នាចេញទាំងអស់គ្នា10នាក់ហើយយើងមិនដឹងថាតើគេអាចលើសម្លេងយើងនៅក្នុងធនាគារនៅខាងក្រោមដល់អត់ពីដានទនីគានេះតាមពិតវាពិតជាស្ដើងជាងយើងគិតទៅទៀតនៅពេលនោះម៉ោងបាយពិតជាមមាញឹកណាស់គឺម៉ោង1នៅពេលដែលគ្រប់គ្នាចូលទនីគាហើយខេដឹងភ្លាមនៅពេលដែលមនុស្សដំបងគឺលោតពីលើពីដានតែម្ដងប៉ុន្តែនាងកំពុងតែឈររង់ចាំជាជួរនាងមានអារម្មណ៍ថានាងចង់ឈរជាជួរជាមនុស្សមួយជាមួយផ្សេងទៀតព្រោះនាងមិនចង់ឲ្យគេមើលឃើញថានាងជាអ្នករួមចំណែកជាមួយនឹងអ្នកដែលកំពុងធ្វើអ្វីនៅខាងលើនោះទេបន្ទាប់មកនាងក៏ដឹងថាដំណើរការនេះវាឆ្ងាយមែនទែនស្រាប់តែមានសម្លេងអ៊ូអរកើតឡើងប៉ុន្តែនាងគិតថានាងនឹងឈរនៅតែមួយកន្លែងទេមិនយូរប៉ុន្មានស្រាប់តែមានសម្លេងដូចព្យុះមួយកើតឡើងគ្រប់គ្នាបញ្ឈប់នៅអ្វីដែលពួកគេកំពុងធ្វើស្មានធនាគារក៏ជប់ការងារហើយចាប់ផ្ដើមសម្លឹងមើលទៅលើពីដានហើយនាងគិតថាខ្ញុំមិនអាចចេញទៅបានទេព្រោះមនុស្សនឹងគិតថាខ្ញុំពាក់ព័ន្ធរឿងនេះដែរអញ្ចឹងនាងក៏នៅស្ងៀមវិញហើយស្រាប់តែកំទេចពីដានចាប់ផ្ដើមធ្លាក់ចុះមកវាជាការពិតដែលកំទេចពីដាននោះចាប់ផ្ដើមធ្លាក់ចុះមកតែម្ដងហើយខ្ញុំគិតថាវាគឺជាពីដានមនាងសិលាតែតាមពិតខ្ញុំដឹងថាវាមិនមែនជាមនាងសិលាទេគឺជាកំទេចពីដានចាប់ផ្ដើមធ្លាក់ចុះទៅក្នុងធនាគារនោះដូច្នេះនាងក៏ចាប់ក៏បានឡើងមកប្រាប់ពួកយើងថាមនុស្សគេអាចលឺយើងនៅក្នុងធនាគារក្រោមនឹងដែរមានមនុស្សគេស្ដាប់ខ្ញុំនិយាយពីរឿងនេះតាមរយៈវីដេអូហើយពួកគេសរសេរមកកាន់ពួកខ្ញុំថានេះគឺជាអ្វីដែលពួកគេនិយាយថាពួកគេចាប់អារម្មណ៍នឹងអត្ថបទយោងរបស់ខ្ញុំទៅនឹងបន្ទប់ S1 និង SP គាត់និយាយថាពីព្រោះខ្ញុំគឺជាស្មានការងារនៅមហាវិទ្យាល័យនៅពេលនោះគាត់និយាយថាបញ្ហានៃការទម្លុះសម្លេងចន្លោះ
S1 និង SP នៅធនាគារ Barclays ត្រូវបានរាយការណ៍មកខ្ញុំប៉ុន្តែមកទល់ពេលនេះខ្ញុំមិនដឹងថាតើនរណាជាអ្នកបណ្ដាលឲ្យរឿងនេះបានកើតមានឡើងនោះទេហើយខ្ញុំក៏មិនដឹងដែរវាមិនមែនជាពីដានមនាងសិលាទេដែលធ្លាក់មកពីលើធនាគារនេះប៉ុន្តែវាគឺជាផ្នែកនៃពីដានដែលសំយងចុះមកសុំកុំខ្លាចអីវាគ្មានការតេះដៀលនៅក្នុងរឿងនេះទេចំណុចនៃសាច់រឿងនេះគឺវាមានចំណុចមួយគឺថាឧបសគ្គនេះគឺតូចជាងអ្វីដែលយើងបានគិតទៅទៀតខ្ញុំគិតតាមរបៀបការអធិដ្ឋានគឺថាឧបសគ្គរវាងយើងនិងព្រះតូចជាងអ្វីដែលមនុស្សគិតទៅទៀតតាមពិតឧបសគ្គនោះវាមិនបានកាត់ឡើងទេយើងមានសិទ្ធចូលទៅកាន់ព្រះវិញ្ញាណដ៏វិសុទ្ធគឺស្ទូតពលបាននិយាយនៅក្នុងរ៉ូមជំពូក8គាត់និយាយថាព្រះវិញ្ញាណដ៏វិសុទ្ធជួយយើងនៅពេលយើងខ្សោយព្រោះយើងមិនដឹងត្រូវអធិដ្ឋានមិនប៉ុន្តែព្រះវិញ្ញាណផ្ទាល់ជាអ្នកជួយយើងក្នុងការទូតអង្វរជំនួសយើងព្រះអង្គជួយយើងក្នុងទំនាក់ទំនងនេះព្រះអង្គជួយយើងឲ្យចេះអធិដ្ឋានហើយបន្ទាប់មកព្រះអង្គក៏ជួយយើងឲ្យយល់នៅព្រះបន្ទូលគ្រីស្ទូតពលអធិដ្ឋានក្នុងសភៅអេពីសូតថាយើងនឹងមានព្រះវិញ្ញាណនៃប្រាជ្ញានឹងការបើកសម្ដែងដើម្បីឲ្យយើងស្គាល់ព្រះជាម្ចាស់កាន់តែច្បាស់ថែមទៀតគាត់អធិដ្ឋានថាភ្នែកនៃចិត្តរបស់យើងត្រូវតែបើកភ្លឺឡើងដើម្បីឲ្យយើងអាចយល់ពីសភៅនេះបានតើអ្នកដឹងឬទេខ្ញុំនៅចង់ចាំថាមុនពេលដែលខ្ញុំខ្លាចគ្រូបោះសាខ្ញុំឮគេអានសភៅនេះនៅក្នុងកម្មវិធីរបស់ព្រះវិហារហើយខ្ញុំមិនដឹងថាវាជាកម្មវិធីអភិបាលឬក៏កម្មវិធីបុណ្យសពទេឬក៏កម្មវិធីអីមួយខ្ញុំអត់យល់ទៅសោះនៅពេលដែលគំនិតប្រាជ្ញារបស់ខ្ញុំចាប់ផ្ដើមគិតអំពីរឿងនេះហើយខ្ញុំចាប់ផ្ដើមឈានជើងចូលទៅកាន់ជំនឿហើយខ្ញុំក៏ចាប់ផ្ដើមទទួលស្គាល់មួយរំពេចថាគំនិតទាំងនោះវាខុសទាំងស្រុងខ្ញុំបានយល់អំពីអ្វីដែលខ្ញុំមិនធ្លាប់យល់ពីមុនមកខ្ញុំមិនបានយល់អ្វីតទៅសោះរហូតដល់ព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គបានធ្វើការមានអ្នកសិក្សាអំពីព្រះនិងជាអ្នកទស្សនវិទូដ៏ល្បីម្នាក់ក្នុងទស្សវត្សទី11ឈ្មោះលោក Anselm នៅក្នុងទីក្រុង Century ក៏បាននិយាយថា Credo ut intelligem មានន័យថាខ្ញុំជឿដើម្បីឲ្យខ្ញុំអាចយល់បានគាត់និយាយថាខ្ញុំមិនព្យាយាមយល់ដើម្បីឲ្យខ្ញុំយល់មានជំនឿទេប៉ុន្តែខ្ញុំជឿដើម្បីឲ្យខ្ញុំបានយល់ខ្ញុំមិនដឹងថាតើលោកអ្នកធ្លាប់បានមើលរឿង Indiana Jones ឬក៏ The Last Crusade ដែរឬអត់ទេប៉ុន្តែខ្ញុំបានមើលរឿងនេះថ្មីៗនេះហើយលោក Harrison Ford គឺជាអ្នកដើរតួ Indiana Jones ដែលលោកស្វែងរកពេញដ៏វិសុទ្ធដើម្បីសង្គ្រោះជីវិតឪពុកគាត់ហើយឪពុករបស់គាត់សម្ដែងដោយលោក Sean Connery ហើយរឿងមួយដែលគាត់ត្រូវធ្វើដើម្បីស្វែងរកពេញដ៏វិសុទ្ធគឺលោតចេញពីក្បាលតោដើម្បីបង្ហាញថាគាត់ជាមនុស្សពូកែប៉ុណ្ណាក្បាលតោគឺជារូបសំណាកមួយដែលមានជ្រោះជ្រៅមួយយ៉ាងធំនៅខាងក្រោមហ្នឹងនៅក្នុងរឿងហ្នឹងអ្នកមើលឃើញគាត់លោតចេញពីរូបសំណាកថ្មហើយសម្លឹងមើលទៅជ្រោះដ៏ជ្រៅនៅខាងក្រោមនោះអ្វីដែលគាត់ត្រូវធ្វើគឺបោះជំហានដោយជំនឿហើយលោកអ្នកក៏បានលើគាត់និយាយដែរថាវាគឺជាជំហាននៃជំនឿនៅពេលដែលគាត់សម្លឹងមើលមកខាងក្រៅនោះបន្ទាប់មកគាត់ក៏លើកជើងចេញមកក្រៅបែបនេះហើយគ្មានអីសោះនៅខាងក្រោមជើងរបស់គាត់នៅពេលដែលគាត់ដាក់ជើងចុះហើយនៅពេលដែលគាត់ធ្វើដូច្នេះជើងរបស់គាត់ក៏ជន់ទៅលើស្ពានដែលគាត់មិនបានមើលឃើញស្ពានមួយនោះទៅសោះការធ្វើបែបនេះជួយគាត់ឆ្លងទៅដល់ទិសដៅរបស់គាត់ខ្ញុំគិតថាចំពោះមនុស្សខ្លះវាហាក់បីដូចជាការលោតដោយជំនឿមួយអញ្ចឹងតាមការពិតវាមិនមែនជាការលោតដោយជំនឿនោះទេវាជាការឈានជើងដោយជំនឿវិញយើងមិនដឹងថាវាជាការពិតឬតើអត់លុះត្រាតែយើងបោះជំហានចេញទៅនោះយើងនឹងដឹងថាវាមិនមែនជាការលោតចូលទៅកន្លែងដែលយើងមិនស្គាល់នោះទេផ្ទុយទៅវិញគឺយើងកំពុងតែឈរនៅលើដីដ៏រឹងមាំវាគឺជាព្រះវិញ្ញាណដ៏វិសុទ្ធរបស់ព្រះដែលជួយឲ្យយើងយល់និងជួយឲ្យយើងបង្កើតទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់ទី3ព្រះវិញ្ញាណដ៏វិសុទ្ធនាំមកនូវភាពដូចគ្នានៃគ្រួសារយើងមើលឃើញច្បាស់មែនទែនដែលថាក្មេងៗវាតែងតែមានមុខមាត់ដូចជាឪពុកម្ដាយរបស់គេ
អ្វីដែលអស្ចារ្យនោះគឺថាពួកគេភាកចានកាត់ដោយឪពុកម្ដាយទាំងពីររបស់ពួកគេទោះបីជាឪពុកម្ដាយរបស់ពួកគេមិនសូវដូចគ្នាក៏ដោយខ្ញុំគិតថាវាមិនមែនគ្រាន់តែជាការបណ្ដាលមកពី Zen នោះទេខ្ញុំគិតថាវាបណ្ដាលមកពីទាំងពីរគឺ Zen ផងនិងការចំណាយពេលជាមួយគ្នាផងពីពិតជាអស្ចារ្យមែនទែនដែលជាញឹកញាប់ប្តីប្រពន្ធមានភាពស្រដៀងគ្នាខ្ញុំបានមើលកម្មវិធីអំពីម្ចាស់ឆ្កែនៅឆ្កែរបស់ពួកគេវាជារឿងអត់ចម្លែកមែនទែនដែលម្ចាស់ឆ្កែមើលទៅដូចឆ្កែរបស់ពួកគេអញ្ចឹងមកពីពួកគេចំណាយពេលច្រើនពេកជាមួយនឹងឆ្កែរបស់ពួកគេប៉ុន្តែលោកគ្រីស្ទូតពូលបានមានប្រសាសន៍នៅក្នុងសៀវភៅ2កូរិនថូសចំពោះ3ខ18ថាយើងរាល់គ្នាទាំងអស់ដែលកំពុងតែរំពឹងមើលសេរីល្អរបស់ព្រះជាម្ចាស់ទាំងមុខទទេដូចឆ្លោះមើលត្រង់ក្នុងកញ្ចក់យើងកំពុងតែផ្លាស់ប្រែទៅឲ្យដូចជារូបឆ្លោះនោះឯងពីសេរីល្អទៅដល់សេរីល្អគឺដោយសារព្រះវិញ្ញាណដ៏ពិសិដ្ឋដូច្នេះគ្រីស្ទូតពូលបានប្រសាសន៍ថានៅពេលដែលព្រះវិញ្ញាណដ៏ពិសិដ្ឋរបស់ព្រះយាងមកគង់ក្នុងយើងនោះទ្រង់នឹងជួយឲ្យយើងមានលក្ខណៈដូចជាគ្រួសាររបស់ទ្រង់ខ្លះទៅជាមានលក្ខណៈដូចជាព្រះអង្គគឺដូចជាព្រះយេស៊ូវគ្រីស្ទតើការនេះកើតឡើងម៉េចកាឡាទីជំពូក5បើកសូមបើកទៅកាឡាទីជំពូក5ខ22និងខទី23លោកសាវកពូលបាននិយាយថារីអេផ្លាយនៃព្រះវិញ្ញាណវិញគឺសេចក្តីស្រឡាញ់អំណរមេត្រីភាពអត់ធ្មត់សុភាពសប្បុរសស្មោះត្រង់ slow boat ហើយនឹងដឹងខ្នាតនេះគឺជាព្រះវិញ្ញាណរបស់ព្រះយេស៊ូវដែលជួយឲ្យយើងកាន់តែដូចព្រះយេស៊ូវតើលក្ខណៈនិងអត្តចរិតបែបណាខ្លះដែលព្រះវិញ្ញាណចង់ឲ្យយើងមានទី1គឺសំខាន់ជាងគេបំផុតនោះគឺសេចក្តីស្រឡាញ់នៅពេលដែលយើងទទួលបបពិសោធន៍នៃព្រះហត្ថីស្រឡាញ់របស់ព្រះសម្រាប់យើងនោះព្រះវិញ្ញាណដ៏ពិសិដ្ឋនឹងចាក់បង្ហូរសេចក្តីស្រឡាញ់ចូលនៅក្នុងចិត្តរបស់យើងហើយយើងនឹងក្លាយជាចិត្តមួយដែលហូរពីសេចក្តីស្រឡាញ់របស់ព្រះចំពោះមនុស្សផ្សេងទៀតថ្មីៗនេះខ្ញុំបានជួបជាមួយនឹងមនុស្សស្រីដ៏អស្ចារ្យម្នាក់ឈ្មោះថា Charia Lubick ខ្ញុំបានអានបន្តិចអំពីសាច់រឿងរបស់នាងនៅពេលដែលនាងមានអាយុ19ឆ្នាំនាងរស់នៅប៉ែកខាងជើងនៅប្រទេសអ៊ីតាលីហើយកាលនោះក្នុងឆ្នាំ1939ហើយមានគេទម្លាក់គ្រាប់បែកផងដែរនាងនិងមិត្តភ័ក្តិរបស់នាងបានសួរសំណួរថាតើមានអ្វីដែលគ្រាប់បែកមិនអាចបំផ្លាញបានដែរឬទេចម្លើយដែលពួកគេឆ្លើយគឺថាសេចក្តីស្រឡាញ់ពួកគេបានមានបបិសោតពីសេចក្តីស្រឡាញ់របស់ព្រះដែលហូរចូលទៅក្នុងដួងចិត្តរបស់គេហើយពួកគេចង់ចែកចាយវាដូច្នេះពួកគេដែលជាមនុស្សវ័យជំទង់ហើយចាប់ផ្ដើមទៅរកមនុស្សដែលនៅជុំវិញពួកគេកំពុងមានទុក្ខលំបាកនិងជួយពួកគេដូចជាចែកចាយអាហារបន្តិចបន្តួចដែលពួកគេមានស្វែងរកសម្ភារៈសម្រាប់មនុស្សទាំងអស់និងការកំសាន្តចិត្តដែលអ្នកមានទុក្ខព្រួយហើយភាពកក់ក្ដៅមួយដែលហូរចេញពីពួកគេដូច្នេះពួកគេមានងារមួយថា Four Gallery ដែលមានន័យថាចង្ក្រានឥឡូវនេះចលនានេះមានសមាជិកចំនួន2លាននាក់នៅក្នុងប្រទេស82ចលនានេះមានគ្រឹះមូលដ្ឋានទៅលើព្រះបញ្ជាដ៏សាមញ្ញមួយរបស់ព្រះយេស៊ូវគឺចូលស្រឡាញ់គ្នាទៅវិញទៅមកដោយខ្ញុំបានស្រឡាញ់អ្នករាល់គ្នាផងដែរសេចក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកជាសេចក្តីស្រឡាញ់មួយដែលត្រៀមខ្លួនលះបង់ជីវិតសម្រាប់គ្នាទៅវិញទៅមកច្បាប់នៅក្នុងជីវិតរបស់ពួកគេគឺការរស់នៅតាមច្បាប់មាសទាំង24ម៉ោងច្បាប់មាសដូចជាអ្វីដែលព្រះយេស៊ូវមានបន្ទូលចឹងផងដែរគេរាក៏បាននិយាយថាចូលស្រឡាញ់មនុស្សផ្សេងទៀតដូចជាស្រឡាញ់ខ្លួនអ្នកមិនមែនស្រឡាញ់ជាមួយនឹងពាក្យសម្ដីទេតែជាទង្វើវិញអ្នកសាក់សម័យមើលតើពិភពលោកនឹងខ្លាយទៅជាយ៉ាងណាប្រសិនបើមនុស្សគ្រប់គ្នាធ្វើតាមច្បាប់នេះមិនមែនត្រឹមបុគ្គលទៅបុគ្គលទេតែរវាងក្រុមពូជសាសន៍និងពូជសាសន៍ទៀតនិងប្រទេសជាតិទៅប្រទេសជាតិទៀតប្រសិនបើគ្រប់គ្នាស្រឡាញ់ប្រទេសអ្នកដទៃដូចជាស្រឡាញ់ប្រទេសខ្លួនឯងសេចក្តីស្រឡាញ់និងអំណរMarcus Magarich ដែលជាអ្នកមិនជឿព្រះស្ទើរតែពេញជីវិតរបស់គាត់បាននិយាយថាអំណរគឺជាសញ្ញាមួយដែលបង្ហាញពីអត្តចរិតនិងការលើកទឹកចិត្តខ្លាំងបំផុតដែលកើតឡើងចេញពីជំនឿលើព្រះយេស៊ូវវាជាអំណរមួយដ៏ខ្លាំងដែលបំពេញដល់គ្រប់រាងកាយរបស់យើងទាំងមូលហើយធ្វើឲ្យអារម្មណ៍ភ័យខ្លាចរបស់យើងរលាយសាបសូន្យនិងការរំពឹងទុករបស់យើងគឺផ្ដោតទៅលើនគរឋានសួគ៌អំណរខុសគ្នាឆ្លាស់ពីសុភមង្គលព្រះអង្គមិនបានធានាថាគ្រឹះរបស់សត្វនឹងមានសុភមង្គលរហូតទេមនុស្សខ្លះមានជីវិតដែលលំបាកលំបិនហើយមនុស្សខ្លះទៀតជួបបញ្ហាច្រើនខ្លះត្រូវដោះស្រាយបញ្ហារបស់គាត់តែអ្វីដែលព្រះគម្ពីរសញ្ញាថ្មីបានសន្យានឹងយើងនោះគឺថាអំណរនឹងមានន័យស៊ីជម្រៅខ្លាំងណាស់ Richard Van Brown ដែលបានជាប់គុកជាច្រើនឆ្នាំក្នុងអតីតប្រទេសកុម្មុយនីសមួយនឹងត្រូវបានគេធ្វើទណ្ឌកម្មទៀតផងពេលខ្លះស្ទើរតែរាល់ថ្ងៃដោយសារតែជំនឿរបស់គាត់នោះឯងគាត់បានសរសេរថាទោះបីជាខ្ញុំនៅក្នុងគុកឯការងាឃ្លាននិងសម្លៀកបំពាក់រហែកក៏ដោយក៏ខ្ញុំនៅតែមានអំណររយប
ពេលខ្លះខ្ញុំមានអំណរខ្លាំងពេកខ្ញុំមានអារម្មណ៍ថាខ្ញុំសើតែផ្ទុះឡើងប្រសិនបើខ្ញុំមិនបញ្ចេញវាមកខាងក្រៅនោះទេសេចក្តីសោកសានសេចក្តីសោកសាននេះមិនមែនជាអ្វីមួយដែលរាក់កំផែងនោះទេប៉ុន្តែវាជាសេចក្តីសោកសាននៅពេលដែលយើងមានបញ្ហាថប់បារម្ភនិងឧបសគ្គវាជាសេចក្តីសោកសានមួយដែលហួសពីការយល់ដឹងវាហាក់បីដូចជាចរន្តទឹកសមុទ្រមួយដ៏ជ្រៅអញ្ចឹងនោះដែរប្រហែលជាមានព្យុះនៅលើផ្ទៃសមុទ្រខ្យល់និងទឹករលកប៉ុន្តែនៅខាងក្នុងវាជាសេចក្តីសោកសានមួយដែលកើតមកពីទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់មេត្តាសេចក្តីសោកសាននេះហូរចេញមកពីការចង់ផ្ដល់សេចក្តីសោកសានដល់អ្នកដទៃដូច្នេះ Francis Assis ក៏បាននិយាយថាសូមប្រើខ្ញុំជាបណ្ដាញនិងជាឧបករណ៍នៃព្រះសន្តិភាពរបស់ព្រះសូមប្រើទូបង្គំជាអ្នកនាំសន្តិភាពនិងជួយទូបង្គំនាំសន្តិភាពមកកាន់ពិភពលោកនេះព្រះទាំងបុគ្គលិកលក្ខណៈដ៏អស្ចារ្យផ្សេងទៀតភាពអត់ធ្មត់សុភាពសប្បុរសភាពស្មោះត្រង់ស្លូតបូតនិងខ្នាតនោះជាភាពដូចគ្នានៃគ្រួសារបន្ទាប់គឺជាការរួបរមព្រះវិញ្ញាណចង់ឲ្យយើងមានការរួបរមជាមួយគ្នាទៅវិញទៅមកយើងទាំងអស់គ្នាត្រូវធ្វើជាគំរូដល់ពិភពលោកដែលខ្ទេចខ្ទាំនឹងមានបញ្ហានេះព្រះយេស៊ូវបានអធិដ្ឋានសម្រាប់ភាពរួបរមនៃក្រុមជំនុំឲ្យអ្វីដែលអស្ចារ្យនោះគឺយើងមានសាមគ្គីភាពជាមួយគ្នាព្រោះយើងជាបុត្រធីតារបស់ព្រះដូច្នេះយើងគឺជាបងប្អូនប្រសិទ្ធនឹងគ្នាយើងទាំងអស់គ្នាមានទំនាក់ទំនងជាមួយព្រះយេស៊ូវហើយយើងមានព្រះវិញ្ញាណដ៏ពិសិដ្ឋដែលរស់នៅក្នុងយើងជាគ្រឹះបស្ស័តលោកសាវកពលបានសរសេរក្នុងសៀវភៅអេពីសូតជំពូក4ខ3ថាចូលខំប្រឹងរក្សាសេចក្តីរួមគ្នារបស់ព្រះវិញ្ញាណដោយសេចក្តីមេត្រីទុកជាចំណងផងមានរូបកាយតែមួយហើយព្រះវិញ្ញាណតែមួយដូចទ្រង់បានហៅអ្នករាល់គ្នាមកក្នុងសេចក្តីសង្ឃឹមតែមួយរបស់អ្នករាល់គ្នាដែរមានតែព្រះអម្ចាស់តែមួយមានសេចក្តីជំនឿតែមួយមានបុណ្យជាមួយទឹកតែមួយមានព្រះតែមួយជាព្រះបិតានៃយើងទាំងអស់ហើយសន្ធិដ្ឋនៅក្នុងទាំងអស់យើងទាំងអស់គ្នាព្រះវិញ្ញាណរបស់ព្រះរស់នៅក្នុងគ្រីស្ទបុត្រសត្វទាំងអស់ទោះបីពួកគេមានប្រវត្តិយ៉ាងណាពណ៌សម្បុរជាតិសាសន៍វប្បធម៌និងនិយាយភាសាអីនោះទេព្រះវិញ្ញាណរបស់ព្រះអង្គគង់នៅក្នុងអ្នកកាតូលិកនិងអ្នកនៅក្នុងកណិការប្រូតេស្តង់អូតដូផេនតាកូស្តូហើយដូច្នេះហើយបានជាធ្វើឲ្យមានការបែកបាក់នៅក្នុងក្រុមជំនុំដូចជាសោកនាដកម្មមួយដូច្នោះដែរអ្វីដែលសំខាន់នោះខ្ញុំគិតថាមនុស្សកំពុងតែចាប់ផ្ដើមមើលឃើញហើយឥឡូវហ្នឹងពួកគេទទួលស្គាល់ថាអ្វីដែលបង្រួបបង្រួមពួកយើងនោះធំខ្លាំងជាងអ្វីដែលបំបីបំបាក់ពួកយើងទៅទៀតហើយដូច្នេះហើយបានជារនាំងនៃនិកាយបានដួលចុះឥឡូវនេះមនុស្សភាគច្រើនទទួលស្គាល់ថាមិនមែនមានតែយើងទេដែលជាគ្រឹះបស្ស័តគឺមានគ្រឹះបស្ស័តដទៃទៀតដែលបំពេញតួនាទីផ្សេងៗក្នុងក្រុមជំនុំវាកម្រនឹងកើតឡើងណាស់ដែលថាវាងឈួតនឹងសាសនាមានភាពក្រអឹតក្រទមហើយថាមានតែយើងទេដែលជាគ្រឹះបស្ស័តខ្ញុំធ្លាប់ឮបរិសម្នាក់និយាយបែបនេះគាត់ធ្លាប់ខ្លាយជាគ្រឹះបស្ស័តនៃកាយបាបទីសសូមកំខឹងនឹងខ្ញុំអីបើសិនអ្នកជាគ្រឹះបស្ស័តមកវិបាបទីសប្រសិនបើអ្នកកំពុងមើលវីដេអូនេះហើយអ្នកជាគ្រឹះបស្ស័តមកវិបាបទីសខ្ញុំស្រឡាញ់បាបទីសហើយគ្រឹះបស្ស័តបាបទីសគឺជាមនុស្សល្អពួកគេអាចនិយាយថាជានិកាយអង់គ្លីកានផ្ទុយទៅវិញពួកគេគឺជានិកាយបាបទីសបរិសម្នាក់នេះបានងប់ងល់នឹងជំនឿរបស់ខ្លួនអ្នកខ្លាំងហើយក៏អត់កត់ក្លាំងណាស់ព្រោះគាត់ជឿថាមានតែគ្រឹះបស្ស័តនិកាយបាបទីសប៉ុណ្ណោះដែលជាគ្រឹះបស្ស័តពិតប្រាកដពេលមួយគាត់បានទៅប្រកាសព្រះបន្ទូលនៅក្នុងក្រុមជំនុំមួយគាត់និយាយថាសប្តាហ៍នេះគឺជាសប្តាហ៍នៃការរួបរមគ្រឹះបស្ស័តការប្រកាសនេះហាក់ដូចជាចម្លែកតែយ៉ាងណាមិញគាត់មិនបាននិយាយបែបហ្នឹងទេគាត់ចង់ឲ្យមនុស្សយល់ហើយគាត់បានក្រោកឡើងនិយាយថាប្រមាណអ្នកនៅទីនេះជានិកាយបាបទីសខ្លះបន្ទាប់ពីគាត់បានសួរចប់ហើយគ្រឹះបស្ស័តដែលមិនមែនជានិកាយបាបទីសមិនបានមកចូលរួមទេព្រោះគាត់ដឹងថាគាត់មកចែកចាយដូច្នេះអ្នកផ្សេងទៀតក៏មិនបានលើកដៃដែរបន្ទាប់មកគាត់និយាយថាតើមាននរណាខ្លះដែលនៅទីនេះដែលមិនមែនជានិកាយបាបទីសស្ត្រីម្នាក់ដែលមានលិខិតជាងគេនៅជួរខាងមុខបាននិយាយលើកដៃយ៉ាងខ្លាំងថាដូច្នេះគាត់សួរថាអញ្ចឹងអ្នកមាននិកាយដែរស្ត្រីនោះនិយាយថាចាស់ខ្ញុំនិកាយមេទូឌីសគាត់បាននិយាយថានិកាយអីស្រីនោះនិយាយថានិកាយមេទូឌីសគ្រូគង្វាលនោះសួរថាហេតុអីបានមានការនិកាយមេទូឌីសមាននិយាយថាព្រោះឪពុកខ្ញុំគឺជានិកាយមេទូឌីសជាតាខ្ញុំជានិកាយមេទូឌីសហើយដូច្នេះហើយបានជាខ្ញុំជានិកាយមេទូឌីសគាត់បាននិយាយថាអហាឥឡូវខ្ញុំចង់កំ plai លេងជាមួយនឹងគាត់បន្តិចដូច្នេះគាត់និយាយថាអញ្ចឹងថាបើសិនឪពុកអ្នកជាមនុស្សល្ងងជាតាអ្នកជាមនុស្សល្ងងតាអ្នកជាមនុស្សបែបណាស្រីនោះបាននិយាយមកផ្លែតហើយនិយាយថាខ្ញុំគិតតែខ្ញុំជានិកាយបាបទីសូមកុំប្រកាន់ខឹងខ្ញុំអីបើជានិកាយបាបទីតាមពិតគាត់ជានិកាយអង់គ្លីកិនទេប៉ុន្តែអ្វីដែលខ្ញុំចង់និយាយនោះគឺថាសាច់រឿងនេះគួរឲ្យចម្លែកណាស់ហើយគួរឲ្យអស់សំណើចទៀតផងព្រោះព្រះវិញ្ញាណដ៏ពិសិដ្ឋនោះនៅក្នុងយើងទាំងអស់គ្នាអ្វីដែលមករួមរំយើងធំជាងអ្វីដែលបំបីបាក់យើងទៅទៀត
អ្វីដែលយើងគួរធ្វើគឺថាគួរយើងមិនគួរថានិកាយនេះជាជំនឿរបស់យើងជាការគម្រាមកំហែងនោះទេព្រោះមានរបៀបជាច្រើនដែលយើងអាចជួយឲ្យយើងរីកចម្រើននៅក្នុងសេចក្តីជំនឿរបស់យើងបាននៅកន្លែងនេះខ្ញុំនាំទៅដល់ចំណុចទី5ដែលព្រះវិញ្ញាណបរិសុទ្ធបាននាំខ្ញុំគឺចំណុចដែលនិយាយអំពីអំណោយទានសម្រាប់មនុស្សទាំងអស់សូមបើកទៅសៀវភៅ1កូរិនថូសចំព ুক ទី12ខទី4ដល់ខទី11ដែលគ្រីស្ទពូលបានសរសេរហើយយើងនឹងសិក្សាពីខកំពីនេះបានស៊ីជម្រៅថែមទៀតក្នុងក្រុមតូចតូចបន្តិចទៀតនេះរីឯអំណោយទាននោះមានផ្សេងផ្សេងពីគ្នាតែគឺជាព្រះវិញ្ញាណដដែលទេហើយក៏មានមុខងារផ្សេងផ្សេងពីគ្នាដែរគឺព្រះអម្ចាស់ដដែលព្រមទាំងមានរបៀបផ្សេងផ្សេងពីគ្នាទៀតតែគឺជាព្រះជាម្ចាស់ដដែលនោះឯងដែលទ្រង់ធ្វើគ្រប់ទាំងអស់បានក្នុងមនុស្សទាំងអស់បានហើយទ្រង់ប្រទានព្រះវិញ្ញាណសម្ដែងមកមនុស្សគ្រប់គ្នាដើម្បីបង្កើតផលល្អត្បិតទ្រង់ប្រទានឲ្យម្នាក់មានពាក្យសម្ដីមានប្រាជ្ញាវាងវៃដោយភាសាព្រះវិញ្ញាណម្នាក់ទៀតមានពាក្យសម្ដីនៃចេះស្ទាត់តាមព្រះវិញ្ញាណដដែលហើយម្នាក់ទៀតមានសេចក្តីជំនឿដោយនៅព្រះវិញ្ញាណដដែលឲ្យមួយទៀតបានមានអំណោយទាននិងអាចប្រោសឲ្យជាដោយនៅព្រះវិញ្ញាណដដែលឲ្យមានមួយទៀតមានសម្ដែងការអស្ចារ្យនិងមួយទៀតចេះអធិប្បាយនិងមួយទៀតចេះសម្គាល់អស់ទាំងវិញ្ញាណមួយទៀតចេះនិយាយភាសាដតីហើយឲ្យមួយទៀតចេះបកប្រែភាសាដតីគឺព្រះវិញ្ញាណតែមួយដដែលនោះឯងដែលធ្វើគ្រប់ការទាំងអស់ទាំងចែកចាយដល់គ្រប់គ្នានៅមុខងារផងតាមដែលទ្រង់សពព្រះហត្ថីទាំងនេះមិនមែនជាបញ្ជីរៀបរាប់ពីគ្រប់អំណោយទានទាំងអស់នោះទេនៅក្នុងបញ្ជីព្រះអំណោយទានផ្សេងផ្សេងទៀតយើងមានអំណោយទាននៃការបម្រើការលើកទឹកចិត្តនិងការជួយយកអាសាអ្នកដទៃជាភាពអ្នកដឹកនាំការបង្ហាញចិត្តមេត្តាផ្សាយដូចនឹងល្អគ្រូគង្វាលនិងជាប្រភេទនៃព្រះអំណោយទានផ្សេងផ្សេងទៀតអ្វីដែលសំខាន់នោះគឺយើងត្រូវការនូវព្រះអំណោយទានទាំងអស់នេះគឺស្ទូតពលបានប្រើការប្រៀបធៀបទាំងអស់អំពីរាងកាយច្រមុះមិនអាចនិយាយថាខ្ញុំសំខាន់ជាងផ្នែកនោះទេយើងត្រូវការគ្រប់ផ្នែកនៃរាងកាយទាំងអស់នៃព្រះគ្រីស្ទយើងឃើញថាព្រះអំណោយទានទាំងនេះបង្ហាញពីកិច្ចការដ៏អស្ចារ្យជាច្រើនដែលព្រះបានធ្វើនៅលើផែនដីដូចជាអំណោយទាននៃការនិយាយភាសាដទៃឬការអស្ចារ្យប៉ុន្តែវាក៏រួមបញ្ចូលទេពកោសលពីធម្មជាតិដែរដែលព្រះវិញ្ញាណដ៏ប្រសើរអាចបំផ្លាស់បំប្រែបានទេវវិទូជនជាតិអាឡម៉ង់ Jochen Moment បាននិយាយបែបនេះថាជាគោលការណ៍សក្តានុពលនិងសមត្ថភាពរបស់មនុស្សអាចក្លាយជាអំណោយទានរបស់ព្រះវិញ្ញាណតាមរយៈការត្រាស់ហៅរបស់ពួកគេប្រសិនបើពួកគេត្រូវបានប្រើប្រាស់ក្នុងព្រះនាមព្រះយេស៊ូវក្រុមជំនុំមិនមែនជាកន្លែងសម្ដែងរបស់មនុស្សម្នាក់ទេជាញឹកញាប់ក្រុមជំនុំបានខ្លាចជាការសម្ដែងរបស់មនុស្សម្នាក់មានន័យថាគ្រូងវាធ្វើជាអ្នកធ្វើកិច្ចការទាំងអស់ឬជាអ្នកដឹកនាំក្រុមជំនុំឬជាបុជាចាធ្វើកិច្ចការទាំងអស់រីឯក្រុមជំនុំវិញអត់បានធ្វើអីទេពេលខ្លះមនុស្សបដូចក្រុមជំនុំទៅនឹងការប្រកួតបាល់ទាត់មួយអញ្ចឹងដែរដែលមានមនុស្សប្រមាណ 22,000 នាក់ដែលត្រូវការហាត់ប្រានហើយមើលមនុស្សប្រហែលជា22នាក់ដែលត្រូវការសម្រាប់ដូចគ្នានឹងក្រុមជំនុំដែលមានអ្នកដឹកនាំក្រុមជំនុំធ្វើកិច្ចការទាំងអស់អ្នកដឹកនាំក្រុមជំនុំម្នាក់បានទទួលសម្បត្តិមួយសេថាគ្រប់ជូនលោកគ្រូដែលមានមនុស្សប្រមាណ566នាក់ក្នុងក្រុមជំនុំរបស់យើង100នាក់ចាស់ចរាមានន័យថា466នាក់ដែលនៅសល់ជាអ្នកធ្វើកិច្ចការក្រុមជំនុំទាំងអស់ប៉ុន្តែ80នាក់ជាក្មេងដែលកំពុងតែរៀននៅឡើយដូច្នេះនៅសល់386នាក់ជាអ្នកធ្វើការប៉ុន្តែ150នាក់ទៀតជាអ្នករស់ស៊ីដែលអស់កម្លាំងដូច្នេះនៅសល់236នាក់ដែលជាអ្នកជួយការងារក្រុមជំនុំ150នាក់របលនឹងកូនកូនរបស់ពួកគេដូច្នេះនៅសល់86នាក់ធ្វើជាអ្នកធ្វើការងារប៉ុន្តែ15នាក់រស់នៅឆ្ងាយពីក្រុមជំនុំមិនអាចមកចូលរួមបានទៀងទាត់ទេដូច្នេះសល់តែ71នាក់ទេដែលជួយក្រុមជំនុំចំណែកឯ96នាក់ផ្សេងទៀតនិយាយថាពួកគេបានចូលរួមចំណែកដើម្បីជួយក្រុមជំនុំហើយដូច្នេះនៅសល់តែលោកគ្រូខ្ញុំទេប៉ុន្តែឥឡូវនេះខ្ញុំអស់កម្លាំងហើយសូមលោកគ្រូធ្វើការងារម្នាក់ឯងទៀតចុះដូច្នេះមនុស្សគ្រប់គ្នាត្រូវចូលរួមពាក់ព័ន្ធព្រោះព្រះបានប្រទានអំណោយទានដល់កូនកូនរបស់ព្រះអង្គហើយចំណុចទី6នេះនិយាយពីគ្រួសារកំណើតរបស់ខ្លួនយើងជាគ្រួសារដែលព្រះអង្គសព្វតីឲ្យរីកចម្រើនខ1ដែលយើងបានមើលពីខាងដើមគឺសិភើកិច្ចការចំពោះទី1ខទី8និយាយពីកន្លែងដែលព្រះយេស៊ូវមានបន្ទូលថានៅពេលដែលព្រះវិញ្ញាណយាងមកយើងនឹងទទួលរាធានិភាពមួយហើយយើងនឹងធ្វើជាទីបន្ទាល់របស់ព្រះជាម្ចាស់និយាយម្យ៉ាងទៀតថាមនុស្សនឹងស្គាល់ខ្ញុំតាមរយៈសកម្មភាពនិងពាក្យសម្ដីរបស់អ្នកឥឡូវនេះខ្ញុំដឹងថាពាក្យនេះធ្វើឲ្យមនុស្សមួយចំនួនខ្លាចពោលគឺថាការនិយាយពីចំនួនរបស់ពួកគេនិយាយប្រាប់មនុស្សផ្សេងទៀតអំពីព្រះយេស៊ូវខ្ញុំបានឮយុវជនម្នាក់ក៏បាននិយាយបែបនេះថាគាត់ពិតជាភ័យខ្លាចក្នុងការនិយាយប្រាប់មិត្តភក្តិគាត់ឬគ្រួសាររបស់គាត់អំពីព្រះយេស៊ូវជាហេតុដែលធ្វើឲ្យគាត់បានចាប់ផ្ដើមឈប់ជឿលើព្រះយេស៊ូវនោះហើយធ្វើឲ្យគាត់ចាប់ផ្ដើមគិតថាវាជាការគួរឲ្យភ័យខ្លាចមែនទែនដែលជាហេតុធ្វើឲ្យគាត់ចាប់ផ្ដើមឈប់ជឿលើព្រះយេស៊ូវយុវជនម្នាក់នោះបានទៅជួបគ្រូបរិស័ទចាស់ទុំមានប្រាជ្ញាម្នាក់ហើយនិយាយថាលោកគ្រូជាករណីលើកលែងលោកគ្រូមិនចាំបាច់ប្រាប់មនុស្សពីព្រះយេស៊ូវទេព្រោះវាជារឿងរបស់លោកគ្រូហើយនឹងព្រះជាម្ចាស់គាត់បាននិយាយថាអូល្អតា
អញ្ចឹងខ្ញុំបានទៅផ្ទះហើយគាត់ចូលទៅក្នុងបន្ទប់គេរបស់គាត់លុតជង្គង់ក្បែរគ្រែហើយថ្វាយជីវិតរបស់គាត់ទៅព្រះយេស៊ូវនៅពេលដែលគាត់ធ្វើដូច្នេះរួចហើយព្រះវិញ្ញាណដ៏វិសុទ្ធបានយាងមកក្នុងជីវិតរបស់គាត់ហើយបំពេញជីវិតរបស់គាត់ទាំងមូលតែម្ដងនិងពោពេញទៅដោយអំណរយ៉ាងហូរហៀរនៅក្នុងជីវិតរបស់គាត់ហើយគាត់បានរត់ចុះទៅខាងក្រោមក៏ឃើញក្រុមគ្រួសាររបស់គាត់និងមិត្តភ័ក្តិរបស់គាត់4 5នាក់ទៀតហើយគាត់និយាយថាតើអ្នកដឹងទេគាត់បាននិយាយទាំងដឹងហក់ហើយដល់រំភើបមែនទែនវាអស្ចារ្យមែនទែនខ្លាចជាគ្រូបោសាត់ហើយអ្នកមិនចាំបាច់ប្រាប់អ្នកដទៃទៀតទេនៅពេលដែលព្រះវិញ្ញាណរបស់ព្រះបំពេញយើងយើងមិនចាំបាច់ខំប្រឹងប្រាប់អ្នកដទៃទេវាជាអំណរកញ្ជ្រោលឡើងជាអ្វីមួយដែលធ្វើឲ្យយើងចង់ព្រោះវាគឺជាដំណឹងល្អហើយក្រុមជំនុំនឹងចាប់ផ្ដើមរីកចម្រើនឡើងគ្រប់គ្រីស្ទបោសាត់ទាំងអស់មានព្រះវិញ្ញាណរបស់សត្វគង់នៅជាមួយគឺសូត្រពោលបានសេថាប្រសិនបើនរណាមិនមានព្រះវិញ្ញាណអបសុទ្ធទេគេមិនមែនជាកម្មសិទ្ធិរបស់ព្រះទេតែយ៉ាងណាមិញមិនមែនគ្រប់គ្រឹះរបស់សត្វទាំងអស់សុទ្ធតែពេញដោយព្រះវិញ្ញាណទេព្រោះគ្រីស្ទពោលបានសរសេរទៅកាន់មនុស្សដែលជាគ្រឹះរបស់សត្វហើយបង្គាប់ឲ្យពួកគេពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធដែលជាគ្លៀតបច្ចុប្បន្នកាលកំពុងបន្តមានន័យថាបន្តពេញដោយព្រះវិញ្ញាណអបសុទ្ធបន្តឲ្យបន្តទៀតពេញដោយព្រះវិញ្ញាណអបសុទ្ធដោយរបៀបណាតើយើងពេញដោយព្រះវិញ្ញាណអបសុទ្ធដោយរបៀបណាយើងចាប់ផ្ដើមក្នុងសភុកំណត់ភពលោកចំពោះទី1ខ1ហើយខ្ញុំចង់បញ្ចប់ដោយមើលក្នុងសភុវិបរណៈចំពោះទី22ខទី17នៅចុងខព្រះគម្ពីរព្រះវិញ្ញាណនោះគឺជាព្រះវិញ្ញាណដ៏វិសុទ្ធនិងប្រពន្ធថ្មោងថ្មីនោះជាកូនក្រមុំរបស់ព្រះគ្រីស្ទដែលជាក្រុមជំនុំព្រះវិញ្ញាណនិងប្រពន្ធថ្មោងថ្មីពោលថាអញ្ជើញមកហើយអ្នកណាដែលឮហើយអញ្ជើញមកអ្នកណាដែលស្រែកអញ្ជើញមកហើយអ្នកដែលចង់បានអញ្ជើញមកយកទឹកនោះចោះគឺយកដល់ឥតគិតថ្លៃនោះទេអ្នកខ្លះនិយាយថានេះគឺជាអ្វីដែលខ្ញុំចង់បានខ្ញុំពិតជាស្រេកឃ្លានចង់បានអំណោយទាននៃទឹកនៃជីវិតនេះខ្លាំងណាស់នេះជាព្រះបន្ទូលសន្យាប្រសិនបើអ្នកចូលមកអ្នកនឹងបានអ្នកខ្លះទៀតប្រហែលនិយាយថានិយាយស្មោះត្រង់ចោះខ្ញុំអាចនិយាយថាខ្ញុំគ្មានអារម្មណ៍បែបហ្នឹងទេខ្ញុំគ្មានអារម្មណ៍ចង់ស្រេកចង់បានអីសោះព្រះទទួលយើងព្រោះយើងជាយើងដូច្នេះយើងអាចអធិដ្ឋានហើយនិយាយថាព្រះអម្ចាស់អើយខ្ញុំអត់ស្រេកទេសូមទ្រង់ជួយឲ្យខ្ញុំឲ្យខ្ញុំបានស្រេកផងនោះនឹងប្រទានឲ្យអ្នកស្រេកហើយព្រះបន្ទូលសន្យារបស់ព្រះអង្គគឺប្រសិនបើនរណាស្រេកហើយទូសូមនោះទ្រង់នឹងប្រទានព្រះអំណោយទាននៃទឹកផ្ដល់ជីវិតដែលឥតគិតថ្លៃសូមឲ្យយើងអធិដ្ឋានអោព្រះអម្ចាស់អើយយើងខ្ញុំសូមអរព្រគុណទ្រង់សម្រាប់ការបំផ្លាស់បំប្រែដ៏អស្ចារ្យមួយនេះដែលព្រះវិញ្ញាណដ៏វិសុទ្ធទ្រង់បានធ្វើការនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ហើយយើងទូសូមសម្រាប់មនុស្សម្នាក់ម្នាក់នៅទីនេះថាប្រសិនបើពួកគេស្រែកនោះសូមទ្រង់មានបន្ទូថាសូមអញ្ជើញចូលមកអស់អ្នកដែលស្រែកអញ្ជើញចូលមកអស់អ្នកដែលចង់បានអញ្ជើញចូលមកយកទឹកជីវិតដែលគិតថ្លៃនោះចុះសម្រាប់អស់អ្នកដែលប្រហែលមិនដឹងថាខ្លួនស្រែកនោះទេសូមទ្រង់ប្រទានឲ្យពួកគេបានស្រែកទឹកផងហើយសូមយើងមកម្ដងទៀតនិងបំពេញយើងខ្ញុំដោយអំណោយទានដែលគិតថ្លៃនៃទឹកផ្ដល់ជីវិតនេះដែលនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងខ្ញុំទូលសូមអាម៉ែន